ក្រៅពីច្រៀង cover បទគេស្រីស្អាតអកកដងសខំរចនាទំលាយថាមានបទ original song ផ្ទាល់ខ្លួន3បន់នៅប៉ុន្មានថ្ងៃចុងក្រោយនេះមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook និង TikTok នាំគ្នាជជែកវែកញែកពាក់ព័ន្ធនឹងបទចម្រៀង How About Now ខ្លះជាប្រធានបទដ៏ក្តៅគគុកមួយបន្ទាប់ពីសខុមរចនាដែលបានជារៀង Cover ចម្រៀងមួយបទនេះធ្វើឲ្យផ្ទុះល្បីល្បាញកាន់តែខ្លាំងយកទៅច្រៀងលើឆាក The Voice Cambodia រដូវកាលទី3ព្រមទាំងមានពាក្យអរគុណអ្នកគាំទ្រដែលបានចុចចូលទស្សនាបទនេះរហូតដល់30លានដងសកម្មភាពសខុមរចនាបានបង្កឲ្យមានផ្ទុះការវិច្ញេយ៉ាងច្រើនស្កេស្កាស់ពីមហាជនដោយមានប្រតិកម្មឆ្លើយតបថារចនាត្រឹមជាអ្នក cover ប៉ុណ្ណោះប៉ុន្តែបង្ហាញទៅវើហាក់បីដូចជាម្ចាស់ទៅវិញខណៈលោក G David ដែលជាម្ចាស់ដើមពិតប្រាកដបែរជារក្សាភាពស្ងៀមស្ងាត់ទៅវិញតែយ៉ាងណាក៏ដោយមហាជនមួយចំនួនលើកឡើងដោយទេពកោសល្យរបស់រចនាដែលនាងនៅវ័យក្មេងមានសម្លេងពីរោះមានសមត្ថភាពនិងភាពក្លាហានពេញខ្លួនជាស្ដែងក្រៅពីច្រៀងលើឆាកតន្ត្រីអកដង់នៅជាអ្នក cover ហើយនោះសខុមរចនាក៏ជាតារាចម្រៀង original song មួយរូបដែលមានបទចម្រៀងផ្ទាល់ខ្លួនចំនួន3បន់ឆ្លើយតបជាមួយអ្នកគាំទ្រតាមរយៈការ comment លើគណនី TikTok សខុមរចនាបានបញ្ជាក់ឲ្យដឹងថានាងមានបទចម្រៀង original song ចំនួន3បទគឺស្អប់ស្នេហាមិត្តលើសពីមិត្តនិងបទស្នេហ៍ស្មោះអស់និស័យ